នៅប្រទេសអូស្ត្រាលីលោកគេទទួលស្គាល់ថាជាប្រទេសអ្នកមានណាបងប្អូននៅក្នុងចំណោមពិភពលោកតែហេតុអ្វីនៅតែមានអ្នកអត់មានផ្ទះមានអ្នកសុំទានមានអ្នកដើរដេកចាំតាមចាំខ្នងរុនសួស្តីបងប្អូនព្រឹកនេះបាទទោះបីមានថ្ងៃចែងចាំងយ៉ាងណាក៏ដោយក៏នៅតែរងាខ្លាំងណាស់ខែនេះខែរងាបងប្អូនរងារួញអស់ស្អីស្អីបាទទោះបីជាមានថ្ងៃបើកក្លែតអញ្ចឹងក៏ដោយរងាហើយមើលផ្លូវពុញពុបាច់ភ្លៀងអត់ឈប់បងប្អូនខែនេះភ្លៀងភ្លៀងមែនតើបាទអញ្ចឹងព្រឹកនេះពុំមានអ្វីទេគ្រាន់តែចង់និយាយប្រាប់បងប្អូនថានៅប្រទេសអូស្ត្រាលីពិភពលោកគេទទួលស្គាល់ថាជាប្រទេសអ្នកមានណាបងប្អូននៅក្នុងចំណោមពិភពលោកតែហេតុអ្វីនៅតែមានអ្នកអត់មានផ្ទះមានអ្នកសុំទានមានអ្នកដើរដេកចាំតាមចាំខ្នងហើយប្រទេសនៅក្នុងចំណោមអ្នកមានពិភពលោកណាគេទទួលស្គាល់ថាប្រទេសអូស្ត្រាលីហ្នឹងក៏ជាប្រទេសអ្នកមានដែរហើយអ្វីនៅតែអញ្ចឹងទៀតដូច្នេះព្រឹកនេះខ្ញុំចង់និយាយប្រាប់បងប្អូនថាអ្នកទាំងអស់នោះមិនរដ្ឋាភិបាលគេមិនជួយទេនៅស្រុកនេះអ្នកណាក៏ដោយបើឲ្យតែប្រជាជនគេគឺគេជួយអត់រើសអើងទេមិនថាស្បែកខ្មៅមិនថាស្បែកសមិនថាសក់ខ្មៅមិនថាសក់ក្រហមទេបាទគឺគេជួយទាំងអស់ឲ្យតែអ្នកឯងហ្នឹងពេញសិទ្ធជាប្រជាជនរបស់គេគឺគេជួយហើយគេអត់រើសអើងតែមុននឹងគេជួយយើងយើងត្រូវតែជួយគេដែរមានន័យថាម៉េចបើសិនជាគេតម្រូវឲ្យយើងធ្វើអ្វីមួយដើម្បីគេជួយយើងយើងត្រូវតែធ្វើឲ្យគេតែអ្នកសុំទានអ្នកអត់ផ្ទះដើរដេកតាមចៅខ្នល់ដើរដេកតាមផាកអស់ហ្នឹងបងប្អូនក៏អត់ព្រមធ្វើឲ្យគេអញ្ចឹងណាហើយឲ្យគេជួយគាត់យ៉ាងម៉េចបើគេប្រាប់ថាឲ្យរកអត្រេះឲ្យបានត្រឹមត្រូវរកអាស័យដ្ឋានឲ្យបានត្រឹមត្រូវដាក់ឲ្យគេចំណុកគេផ្ញើព័ត៌មានស្អីស្អីទៅឲ្យយើងហើយយើងអត់មានរកឲ្យគេតែឲ្យគេផ្ញើព័ត៌មានទាំងអស់នោះទៅណានៅស្រុកនេះវាអញ្ចឹងហ៎បងអូនហើយឲ្យគេផ្ញើតាមទូរស័ព្ទទូអីយើងគេអត់ផ្ញើទេព្រោះអនហ្នឹងអត់មានជាគេយកធ្វើជាផ្លូវការទេបាទនៅស្រុកនេះគេប្រើតែអាស័យដ្ឋានទេអាចប្រើគេអត់ផ្ញើឲ្យយើងតាមអញ្ចឹងទេបាទតែដឹងចេះហើយរឿងទាំងអស់នោះមិនមែនតែមានតែមួយរឿងបានជាគាត់ពួកគាត់នឹងអត់ផ្ទះនៅហើយបានជាគាត់ពួកគាត់នឹងអត់សុំទាននេះ
វាមានបញ្ហាខកខកគ្នាបងប្អូនខ្ញុំគាត់តែរៀបរាប់ត្រួសត្រួសឲ្យបងប្អូនដឹងថាបញ្ហាអីខ្លះបានជាកើតដល់ទៅអត់មានផ្ទះនៅអត់មានកន្លែងដេកបែរជាទៅសុំទានហើយប្រទេសអ្នកមានបាទបាទទី1គេជឿថាអ្នកទាំងអស់នោះគឺគាត់មានបញ្ហាផ្នែកខួរក្បាលហ្នឹងហេតុអីបានជាគាត់មានផ្នែកបញ្ហាផ្នែកខួរក្បាលជួនកាលឯគាត់ដូចថាគាត់នៅផ្ទះម្នាក់ឯងកណ្ដោចកណ្ដែសមងសមាត់ប្រពន្ធក៏គ្មានកូនក៏គ្មាននៅស្រុកនេះបងប្អូនគឺមនុស្សភាកច្រើនគួរសមដែរតែគាត់មានមិនដែរចេញទៅក្រៅឃើញអ្នកណានៅតែក្នុងផ្ទះស៊ីដេកស៊ីដេកចឹងហើយបញ្ហាមួយទៀតគឺពួកគាត់បាត់បង់ការងារអត់មានលុយដើម្បីជួលផ្ទះពួកផ្ទះនៅទីនេះបាទថ្លៃថ្លៃណាស់បងអូនអើយបើសិនជាទោះបីជួលផ្ទះក្នុងមួយកន្ទប់ក៏ដោយក៏មួយអាទិត្យហ្នឹងអត់ក្រោមពី200ដុល្លារដែរតែនិយាយខែមិននិយាយអីទេនិយាយអាទិត្យក៏ពេលគេនិយាយអាទិត្យបាទហើយទី3ទៀតក៏មានបញ្ហាដូចថាបែកបាក់គ្រួសារចឹងទៅលែងលះគ្នាអីចឹងទៅហើយគាត់ខូចចិត្តដើរដេកតាមផ្លូវបាទហើយបញ្ហាមួយទៀតពួកគេប្រើប្រាស់គ្រឿងញៀនបងប្អូនដឹងស្ដាប់ហើយគ្រឿងញៀនតែអានឹងចូលហើយគឺគ្មានធ្វើអីកើតទេក្រៅពីដើរអើយសត្វប្រាក់ផ្សេងត្រែងលួចគេលួចឯងដើម្បីយកលុយហ្នឹងទៅចិញ្ចឹមអាគ្រឿងញៀនហ្នឹងបាទហ្នឹងវាចឹងបាទហើយហ្នឹងខ្ញុំគាត់នៅឆ្លៃរាប់ត្រួសត្រួសចឹងខ្លះឲ្យបងប្អូនបានដឹងទេការពិតមិនមែនថារត់គេមិនជួយអ្នកអស់នឹងបានជាគេអត់មានផ្ទះបានជាគេដើរដេកតាមផាកតាមចៅខ្នល់តាមអីហ្នឹងតែការពិតគេជួយតែដូចខ្ញុំនិយាយពីខាងដើមគេយើងអត់ជួយគេទេគេក៏អត់ជួយយើងវិញដែរហ្នឹងវាអញ្ចឹងដូច្នេះអ្នកទាំងអស់ហ្នឹងបងប្អូនអត់មានអ្នកណាជួយទេរត់មានតែមួយយ៉ាងទេដូច្នេះបងប្អូនអ្នកដែលជួយពួកនោះគេហៅអង្គការក្រៅអ្នកធ្វើការក្រៅរដ្ឋាភិបាលគេជួយបាទដូចជាមានឈ្មោះសាវេសិនអាមីអីចឹងទៅមានបាទមានច្រើនបងប្អូនអ្នកដែលគេជួយពួកគេជួយយកកាហ្វេឲ្យផឹកជាការខែល្ងាចហៅទៅដេកកន្លែងគេមានកន្លែងគេដើររើសពួកគាត់ពីតាមចៅខ្នល់តាមអីមក
ដើម្បីឲ្យទៅដេកនៅកន្លែងគេពួកខែលងាអញ្ចេះដូចខែនេះទៀតវាយរឹងពោះដូច្នេះគេមានកន្លែងឲ្យពួកគាត់ចូលទៅដេកយប់ឡើងគាត់ទៅគេឲ្យដេកមានក្នុងផ្ទះក្នុងអីបាទពួកគេថាពួកអាជួយសង្គ្រោះខាងខាងតែមិនមែនគាត់ថាពិបាកទេបាទសូមបីតាកាហ្វេក៏គេមានឲ្យផឹកហ្វីកន្លែងក៏ឲ្យដេកហ្វីតែមានតែខែលងាទេបងប្អូនខែក្តៅយើងទៅដេកណាទៅទៅពួកអាចដេកបានហ្នឹងហើយសពនេះគេយកចិត្តទុកដាក់ទៅលើពួកគាត់ដែរតែដូចខ្ញុំនិយាយពីខាងដើមគ្រឿងញៀនរົບចូលខ្លះវាมันអាចនឹងបោះបង់ចោលបានពួកវាធ្វើអីវានៅតែធ្វើហ្នឹងគេនិយាយគេអត់ស្ដាប់ដូច្នេះគេបាទគេអត់ជួយវាហើយម្យ៉ាងទៀតអ្នកខ្លះខូចចិត្តដោយសារលែងគ្នាអីចឹងទៅអ្នកខ្លះខូចចិត្តដោយសារបាត់បង់ការងារអីចឹងទៅអ្នកខ្លះចឹងខូចចិត្តដោយសារតែពុំមានគ្នាគ្នាខូចខួរក្បាលអស់ទៅដូច្នេះក៏ពួកគាត់ដើរសាត្រាសែងត្រៃហ្នឹងដូច្នេះក៏ថាបានអត់អាចជួយទេនឹងខ្ញុំក៏នឹងជួយខ្លួនខ្លះឲ្យបងប្អូនដឹងតែនៅស្រុកនេះបងប្អូនគេចង់ជួយវាណាតែពួកវាមិនជួយគេវិញតែបើនិយាយទៅឥឡូវនេះមុំមុំស៊ីលុយរត់មុំមុំក៏មិនអាចទប់បានដែរទោះបីរត់ឲ្យក្នុងមួយអាទិត្យម្នាក់ហ្នឹង300ជាងហ្នឹងក៏ដោយក៏មិនអាចទប់នឹងថ្លៃផ្ទះអាចទប់នឹងថ្លៃម្ហូបអាចទប់នឹងថ្លៃស្អីស្អីបានដែរខោអាវស្អីស្អីហ្នឹងបើសិនជាមិនចេះសំចៃទេគឺមិនអាចរកបានទេពិសេសហ្នឹងគឺថ្លៃផ្ទះថ្លៃទឹកថ្លៃភ្លើងថ្លៃអីអស់ហ្នឹងគឺចាំបាច់បើអត់មានអស់ហ្នឹងទេបងអូនហ៎មិនយាយទេមុខតែគេដេញចេញពីផ្ទះអស់ហ្នឹងហើយអត់ថ្លៃនៅហើយបាទនៅស្រុកនេះបងប្អូនមានសិទ្ធអត់បង់ថ្លៃផ្ទះគេតែ2អាទិត្យទេតែឡើងដល់អាទិត្យទី3គេចាប់ផ្ដើមមកដេញយើងហើយហើយដេញមិនចេញទេគេហៅប៉ូលីសមកអូសយើងហើយបញ្ជាពីតុលាការមកឲ្យអូសហើយយើងក៏ចេញហើយបាទស្រាប់តែលក់ផងគេចឹងផ្ទះផងគេយើងជួលយើងមានសញ្ញាកុងត្រាថាបើយើងមិនបង់លុយទេយើងត្រូវចេញយើងផ្ដិតមេដៃយើងទៅនីស្វះចេះបាទហើយចឹងគេអានឹងហើយយ
យើងមិនអាចប្រកែកនឹងច្បាប់បានបាទបើអញ្ចឹងវីដេអូនេះសន្មតថាចប់តែត្រឹមនេះហើយបងប្អូនអត់មានអ្វីទៅទៀតទេហើយសង្ឃឹមថាជួបគ្នានៅវីដេអូក្រោយក៏ប៉ុន្តែមិនដឹងរឿងអីទេបាទបាយបាយអរគុណច្រើនដែលបានមកដល់តលាក់នេះ